តើមករដូវអាចហាត់ប្រាណបានអត់ចម្លើយនេះគឺអាចបានអាចអត់ទៅតាមបុគ្គលនីមួយៗអញ្ចឹងណាបើសិនជាសុភមិត្តរបស់យើងហើយមករដូវគាត់មករដូវច្រើនគាត់ចុកពោះគាត់ឈឺចង្កេះគាត់អ្នកខ្លះគឺមានរោគសញ្ញាផ្សេងៗគ្នាចឹងបើសិនជាយើងគ្រាន់តែអង្គុយគ្រាន់សារៈធម្មតាពិបាកទៅហើយយើងបាច់មកហាត់ប្រាណទេព្រោះវាមានពីបញ្ហាចោតទេបងប្អូនព្រោះមួយសប្តាហ៍យើងហាត់ប្រាណ3ទៅ5ថ្ងៃគ្រប់គ្រាន់ហើយចុះបើសិនយើងឈឺយកស្រួលខ្លួនសារៈខ្លះទៅអត់អីទេបងប្អូនហើយបើសិនជាអ្នកដែលគាត់សុខភាពគាត់ឬថាពេលគាត់មករដូវហើយឈឺពោះតិចតួចឬក៏តិចតួចអីអាចហាត់បានហាត់ទៅមិនអីទេដូចខ្ញុំអញ្ចឹងគឺខ្ញុំមករដូវអញ្ចឹងសួរខ្ញុំចុកខ្លាំងអត់ខ្ញុំចុកខ្លាំងដែរបងប្អូនប៉ុន្តែពេលញ៉ាំថ្នាំញ៉ាំអីទៅក៏បាត់ក៏អាចហាត់បានទៅហើយហាត់ក៏ខ្ញុំហាត់បែបស្រាលស្រាលដែរបងប្អូនអត់ដូចដែលថ្ងៃយើងធម្មតាទេព្រោះថានៅពេលដែលយើងមករដូវអញ្ចឹងលើធំធន់គឺពិបាកក្នុងការហាត់មួយទៀតគឺនៅពេលដែលយើងមករដូវអញ្ចឹងធ្លាក់ឈាមច្រើនអញ្ចឹងគ្រាប់ឈាមក្រហមវាមានតួនាទីដឹកនាំឲ្យសែនទៅចំខួរក្បាលអញ្ចឹងបើសិនជាយើងធ្លាក់ឈាមច្រើនអីអញ្ចឹងទៅហើយយើងហាត់ហត់ទៀតនៅពេលដែលយើងហាត់គឺយើងដើម្បីបញ្ចេញនូវស្មានកាបូននេះហើយស្រូបយកអុកស៊ីហ្សែនអញ្ចឹងបើសិនជាយើងវាមករដូវច្រើនផងហើយយើងហាត់ហត់ផងអញ្ចឹងវាក្រុមខ្លួនយើងវាអត់សូវស្រួលប៉ុន្មានទេអញ្ចឹងហាត់បែបស្រាលៗហាត់បែបតិចតិចតែបើថាអត់អាចស្រាសិនក៏បានដែរបងប្អូនអត់អីទេចាំអរគុណចំពោះបងប្អូនដែលបងប្អូនចង់បានលេខការពារកម្ដៅថ្ងៃឬប៊ីក្រីមអាចកម្មង់បានតម្លៃសមរម្យអរគុណ